ចាសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាខណៈពេលនេះដែរសូមបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់នៅអត្ថបទព័ត៌មានថ្មីមួយចាក្រោមចំណងជើងថាតើម្ចាស់បេះដូងរបស់តារាចម្រៀងសំឡេងស្អកខេមមានមុខមាត់បែបណាចាកាលពីពេលថ្មីថ្មីនេះតារាចម្រៀងខេមសំឡេងស្អកប្រចាំផលិតកម្មថោនបានបង្ហាញរូបថតមួយសញ្ញាធ្វើឲ្យហ្វេនរបស់លោកជាច្រើនមានការភ្ញាក់ផ្អើលខណៈដែលរូបថតមួយសញ្ញានេះបង្ហាញពីភាពស្និទ្ធស្នាលរវាងលោកនិងនារីម្នាក់ដែលនៅភ្នំទឹកកកប្រទេសស្វីសដែលនារីម្នាក់នោះគឺជាគូស្នេហ៍របស់លោកចាយ៉ាងណាមិញលោកខេមចាមិនទាន់បានបង្ហាញមុខពិតរបស់នារីម្នាក់នេះឡើយគ្រាន់តែបង្ហាញរូបថតបែកខ្នងតែប៉ុណ្ណោះចារួមជាមួយនឹងសារដបអែមល្ហែមួយឃ្លាមានន័យថាពីរអ្នកលើភ្នំតកនៃប្រទេសស្វីសនេះជាលើកដំបូងដែលតារាចម្រៀងសម្លេងស្អកបានបង្ហាញរូបភាពបែបនេះជាចំហចាដេឡាយកន្លងមកធ្លាប់លេចឮថាលោកបានភ្ជាប់ពាក្យជាមួយនារីម្នាក់នៅបារាំងចាតែលោកបានច្រានចោលដូច្នេះហ្វេនទាំងអស់របស់លោកចានឹងរំពឹងថាមិនយូរទេលោកខេមចានឹងបង្ហាញមុខគូស្នេហ៍ឲ្យអ្នកគ្រប់គ្រងចាបើកចំហដោយតារាដតីទៀតចាជាងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមគោរពលា